ឥឡូវសំណួរបងសំសើមហ្នឹងគឺតាមពិតបើសំណួរកែវបងសំសើមអត់ឆ្លើយទេសូមជាក់ណាគឺចូលឆ្លើយជាពិសេសឲ្យបងសំសើមដែលបងសួរថាតើធ្វើយ៉ាងម៉េចបើយើងចង់ទៅរាប់មន្ត្រីតែមន្ត្រីមិនចង់រាប់យើងយើងចង់ទៅនិយាយជាមួយមន្ត្រីតែមន្ត្រីអត់អើពើនឹងយើងយើងចង់និយាយជាមួយនឹងមន្ត្រីតែមន្ត្រីហាក់ដូចជាមិនខ្វាយខ្វល់ពីយើងបងលុយថ្លៃព្រះគេទេទោះតែមើលនេះអត់ទេលុយនឹងទុកប្រចាយផ្សេងអញ្ចឹងអនុយោបាចុះដល់លុយណាលពូសុកោក្មួយឆ្លើយបែបនេះដែលបងសំសើមការព្រៃអ្នកបរិយជ្រុលសាតកែវសុំទោសណាបងប្អូនច្បុកឆ្វល់បន្តិចចម្លើយទី1យើងនៅតែធ្វើអំពើល្អដាក់មន្ត្រីទោះបីជាមានមន្ត្រីធ្វើអាក្រក់ដាក់យើងយើងនៅតែធ្វើល្អដាក់មន្ត្រីទោះបីជាមានមន្ត្រីផ្កើដាក់យើងយើងនៅតែធ្វើល្អព្រោះមានតែអំពើល្អទេដែលកើតរបងទឹបរបងទឹបបងសំសើមផ្កាព្រៃមន្ត្រី10នាក់ដែលមកជួបយើងមានមួយល្អមន្ត្រី10នាក់មកជួបយើងមាន2មាន3មាន4មាន5ល្អបងជឿអញ្ចឹងទេថាមន្ត្រីមានល្អអាក្រក់បងសំសើមផ្កាព្រៃតើបងជឿដូច្នោះទេបងជឿអញ្ចឹងទេបងជឿថាមន្ត្រី100នាក់មានល្អមានអាក្រក់មន្ត្រី100នាក់មានល្អមានអាក្រក់មន្ត្រីមួយប្រទេសមានល្អមានអាក្រក់ជឿឬក៏មិនជឿសួរបងសំសើមឲ្យឆ្លើយសិនមុននឹងខ្ញុំជូនកលើសទី2ជូនបងប្រផែនតើជឿទេថាមន្ត្រីមានល្អមានអាក្រក់បងប្អូនបងប្អូនជឿទេថាមន្ត្រីមានល្អមានអាក្រក់ខ្ញុំយល់ថាបងប្អូននឹងឆ្លើយអញ្ចឹងប៉ុន្តែចង់ឲ្យបងប្អូនឆ្លើយបងសឹងរាជភូជឿទេថាមន្ត្រីមានល្អមានអាក្រក់នៅមានធីតាបងសំសើមមកនៅទេបងអូននอนពេកលពូពេញក្តុលក្រោមក្តុលក្រោមនឹងនៅឯណានៅបាត់ដំបងហ៎បងពេកពេកឆ្លើយហើយហ៎បងមកកំឡាំងបងមិនដឹងធ្វើសំណួរអីឈប់ចាំមកផ្លេតបងរងឆៃបងសាមការប្រេងមិនទាន់ចាប់ផងមិញគេនេះហើយនេះបងប្អូនណាតោះឥឡូវបងប្អូនឆៃថាមន្ត្រីមានល្អមានអាក្រក់អញ្ចឹងការធ្វើអំពើល្អដាក់មន្ត្រីទោះបីជាដឹងថាមានមន្ត្រីផ្កើមន្ត្រីអាក្រក់មន្តេមន្ត្រីដែលចូលចិត្តធ្វើទុកបុកម្នេញពលរដ្ឋតែបងប្អូននៅតែធ្វើអំពើល្អដាក់មន្ត្រីតើមន្ត្រីល្អអាចមើលឃើញអំពើល្អរបស់យើងទេបងសំសើមការព្រៃតើមន្ត្រីល្អអាចមើលឃើញអំពើល្អរបស់បងទេបងសំសើមការព្រៃបើបងនៅតែធ្វើល្អនៅតែនិយាយល្អដាក់គាត់នេះជាដំណោះស្រាយទី1បងណាមិនមែនតើមន្ត្រីធ្វើល្អដាក់យើងទើបយើងធ្វើល្អដាក់គាត់ទេយើងនៅតែធ្វើអំពើល្អនិយាយដោយសភាពទន់ភ្លន់និយាយដោយសភាពមិនរើសអើងមិនមើលងាយមិនបៃសម្បកមិនផាត់សម្បកកុំឲ្យគាត់ណាឃើញតែមន្ត្រីដឹងថាមន្ត្រីអាក្រក់កុំឲ្យថាពួកអាមន្ត្រីភូមិអញនឹងវាអញ្ចឹងកុំអញ្ចឹងអីមន្ត្រីមានល្អមានអាក្រក់ហើយមន្ត្រីមានពេលល្អមានពេលអាក្រក់ជួនកាលពេលខ្លះគាត់ល្អហើយក៏ពេលខ្លះក៏គាត់អាក្រក់ដែរបងជឿអញ្ចឹងនេះគឺជាចម្លើយទី1បងអាចមិនធ្វើតែបងសួរដំណោះស្រាយហើយថាតើមានមធ្យោបាយអ្វីដើម្បីឲ្យមន្ត្រីងាក100យើងបើយើងខំប្រឹងធ្វើល្អឲ្យគាត់នៅតែមើងងាយយើង
ហើយយើងសិតតែមីសិតតែអាសិតតែមឹងដាក់គាត់នៅតែនិយាយពាក្យអសរោះគំរោះគំរើយដាក់យើងតែយើងនៅតែធ្វើអំពើល្អអាចយកចិត្តមន្ត្រីល្អបានអាចធ្វើឲ្យមន្ត្រីអាក្រក់អាចអនុបាវិតបងបានថ្ងៃក្រោយគាត់នៅអស្ចារ្យបងអញ្ចឹងប៉ុន្តែពេលដែលគាត់ងាកមកគាត់ធ្លាប់ឃើញយើងយកបាយឲ្យគ្រួសារគាត់គាត់ធ្លាប់ឃើញយើងយកចេកមកស្ទូងមកស្និតពងមាន់ដល់ប្រភេទក្របឲ្យម៉ែឲ្យប្អូនឲ្យកូនឲ្យប្រពន្ធគាត់អញ្ចឹងនេះគឺជាគន្លឹះទី1 2មន្ត្រីអាក្រក់ប៉ុណ្ណាក៏ដោយបងសំសើមការប្រៃមន្ត្រីទាំងអស់នោះគឺសិតតែខ្លាចច្បាប់ទាំងអស់បើមិនជឿបងសំសើមការប្រៃទេបងសំសើមការប្រៃមិនបាច់មិនជឿទេបងសំសើមការប្រៃឆ្លប់សាក់លបងហើយនៅពេលដែលបងចង់ដាក់ពាក្យបណ្ដឹងគឺធ្វើឲ្យពួកគាត់នឹងឆ្លេឆ្លាដែរបងសំសើមការប្រៃធ្លាប់ធ្វើហើយពេលដែលយើងម្សិលមិញថ្ងៃយើងថារៀនកិច្ចព្រមព្រៀងប៉ារីរៀនរដ្ឋធម្មនុញ្ញសោះតែមេឃុំហាមមិនឲ្យរៀនយើងនៅតែរៀនបងបានសាកហើយឲ្យតែយើងយកច្បាប់ទៅប្រើគឺគាត់ដែលជាមន្ត្រីអាក្រក់ប៉ុណ្ណាក៏ដោយក៏គាត់មិនអាចមកធ្វើអ្វីដាក់បងបានតែបើគាត់ជាមន្ត្រីល្អវិញគាត់ឃើញបងនៅតែបន្តជំនះបងរៀននិងរៀនកិច្ចព្រមព្រៀងប៉ារីរដ្ឋធម្មនុញ្ញនិងច្បាប់នានាមន្ត្រីល្អទាំងអស់នោះកំពុងតែមើលបងក្នុងកសែភ្នែកដល់ត្រជាក់កំពុងតែមើលមកបងគ្រួសារបងប្រៃបងប្អូនស្រីបងប្អូនថ្លៃបងក្នុងកសែភ្នែកមួយដែលគោរពមន្ត្រីល្អគាត់មិនងាត់ចានទេគាត់មិននិយាយចានទេប៉ុន្តែគាត់ពិតជាចង់ចិត្តថាមនុស្សស្មានថាអ្នកភូមិគាត់ម្នាក់ឈ្មោះសំសើមការប្រៃហើយនឹងស្វាមីរបស់គាត់ចាប់ដើមយកច្បាប់យកមកត្រូវហើយដូច្នេះមន្ត្រីល្អចាប់ដើមមានចិត្តសប្បាយឯមន្ត្រីអាក្រក់មានចិត្តគោរពនេះគឺជាកន្លឹះទី2បងស្រីណា3សុភានិយាយហើយខ្ញុំបើនិយាយឡើងវិញឲ្យជាន់គ្នាទេព្រោះចង់ឆ្លើយចម្លើយដល់បងសំសើមការប្រៃដែលហ៊ានដែលក្លាហានក្នុងការឲ្យផ្ទះបងពួកខ្ញុំបង្រៀន3ដងហើយអញ្ចឹងលើកទី3នេះបងនៅតែបង្ហាញគំរូទើបខ្ញុំចង់ឆ្លើយសំណួរបងឲ្យដូចសុភាឆ្លើយដែរបងការបកខាត់សិលសមាធិបញ្ញាមិនមែនបកខាត់តែពេលមន្ត្រីមកទេណាបងបកខាត់សិលសមាធិបញ្ញាមុននឹងដេកហើយនឹងក្រោយភ្ញាក់ពេលកំឡុងដេកលក់យើងដេកលក់ហើយយើងមិនដឹងខ្យល់អីទេប៉ុន្តែមុននឹងដេកគឺយើងត្រូវតែប្រតិបត្តិសិលសមាធិបញ្ញាបើប្តីខឹងយើងកុំខឹងវិញបើប្តីអន់ចិត្តយើងកុំអន់ចិត្តដាក់ប្តីបើប្តីចោចចោចយើងកុំធ្វើអំពើអវិជ្ជមានណាមួយដាក់គាត់វិញបើគ្រួសារយើងឆ្លោះគ្នាយើងដាច់ខាតរក្សាសីល5កុំផឹកស្រាគ្រឿងញៀនគ្រឿងស្រវឹងកុំកាប់សម្លាប់កុំជេរបញ្ចោស្រីបន្ទោសចោតប្រកាន់កុំមានចិត្តតក់ក្រហល់កុំខឹងមួម៉ៅក្រៅក្រហាយកាលណាបងរក្សាសីលជាប្រចាំសីល5នេះនឹងជួយបងជួយគ្រួសារបងហើយជួយឲ្យបងនិយាយជាមួយមន្ត្រីប្រកបទៅដោយភាពប្រកបប្រជាបើកាលណាបងមានបញ្ញាបងគ្រប់គ្រងចិត្តការខូចចិត្តខកចិត្តមួម៉ៅក្រៅក្រហាយដាក់មន្ត្រីដាក់អ្នកដតីដាក់អ្នកណាក៏ដោយបងរក្សាបានបងមានបញ្ញាបើមានបញ្ញាហើយកុំថាឡើយត្រឹមមន្ត្រីភូមិឃុំបងសូម្បីតែមន្ត្រីខេត្តមន្ត្រីស្រុកក៏មិនអាចធ្វើឲ្យបងខឹងមួម៉ៅក្រៅក្រហាយមិនអាចធ្វើឲ្យបងខ្លាចមិនអាចធ្វើឲ្យបងមានបញ្ហាដែរណាបងនេះណាមុននឹងគេមកបាញ់យើងសម្លាប់គេគម្រាមកំហែងយើងបើគេអាចបាញ់យើងស្លាប់ហើយគេរួចខ្លួនគេបាញ់យូរហើយគេមិនចាំបាច់មកគម្រាមកំហែងមិនចាំបាច់មកនិយាយគំរោះគំរើយមិនចាំបាច់មកប្រមាថយើងទេណាបងស្រី4គឺសុចិៈប៉ូលីសុភាបានបញ្ជាក់ហើយបងពួកយើងគឺជាអ្នកកសាងផ្ោះតាងសក្តិអំណាចអំណាងទុកប្តឹងមានតែពាក្យបណ្ដឹងដោយសុចិៈប៉ូលីទេមានតែពាក្យបណ្ដឹងដោយមានផ្ោះតាងសក្តិអំណាចអំណាងទេ
មន្ត្រីអាក្រក់ប៉ុណ្ណាក៏ដោយខ្លាចតឡាការទីតើបើបងមិនជឿបងសាក់រោភោះតាំងសាក់ទេអំណាងអំណាងអំពីការជេរប្រមាថគាត់ឲ្យឃើញមកកុំឲ្យឮសូរតាមគេកុំឲ្យឮសូរតាមគេឲ្យតែមានសម្លេងគាត់ឲ្យច្បាស់មកកុំឲ្យសម្លេងប្រយ័ត្នគេធ្វើសម្លេងបដូចណាណាប្រយ័ត្នអានឹងសំខាន់គឺបើសម្លេងនឹងសម្លេងគាត់ក៏ដោយប៉ុន្តែតើចេញពី Facebook ផ្ទាល់ខ្លួនគាត់ទេចេញពី Telegram ផ្ទាល់ខ្លួនគាត់ទេរោភោះតាំងសាក់ទេអំណាងអំណាងហើយបងប្តឹងទៅតុលាការប្តឹងដោយសូជាប៉ូលីសគឺទី5ចង់រាប់អានមន្ត្រីដ៏អាក្រក់ដែលជួលរាជាតិដែលធ្វើរអើមបងដែលចូលចិត្តរំលោភពលរដ្ឋចូលចិត្តរំលោភអំណាចបងបណ្ដុំទី5របស់គាត់គឺពួកគាត់ខ្លាចណាស់ទីភ្លឺពួកគាត់ខ្លាចណាស់ទីភ្លឺប្រមូលផោះតាំងសាក់សិអំណាចអំណាងឲ្យបានដោយសុជាប៉ូលីសប្រមូលផោះតាំងសាក់សិអំណាចអំណាងឲ្យបានដោយសុជាប៉ូលីសហើយបងយកទៅផ្ញើឲ្យអ្នកកាសែត Cambodia Daily អាស៊ីសេរី VOA វត្ថុបារាំងហើយបងប្រើក្នុងនាមជាស្ត្រីក៏ប្រើក្នុងនាមតែពលរដ្ឋបានពលរដ្ឋមែនប៉ុន្តែពលរដ្ឋតែជាស្ត្រីភេទណាបងណាបងបងគឺប្រើក្នុងនាមជាស្ត្រីភេទបងអាចផ្ញើទៅឲ្យក្រសួងកិច្ចការងារនារីបងអាចផ្ញើទៅឲ្យអង្គការ Galaxy អង្គការសិលកាអង្គការ CCWC មានអង្គការជាច្រើនទៀតឲ្យតែបងមានផ្ោះតាងខ្ញុំនឹងជួយជ្រោមជ្រែងបងយកទៅប្តឹងគ្រប់អង្គការស្ថាប័នហើយនឹងវត្ថុស្ត្រីដែលគេកំពុងតែលើកតម្កើងស្ត្រីគេមានវត្ថុរបស់គេមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលីកាដូអាត6គេជួយលើស្ត្រីអង្គការ NGO SIDO គឺពួកគេតែលើកកម្ពស់លើស្ត្រីហើយបងយកអ្វីដែលបងរកឃើញពីមន្ត្រីទាំងអស់នោះដែលជាបញ្ចោបងប្រមាថកាត់ទៀនបងហើយបន្តមកអ្នកកសែតទាំងចុះហើយខ្ញុំអាចផ្សាយបានខ្ញុំយកផោះតាំងទាំងអស់នោះមកផ្សាយបានដើម្បីឲ្យចៅហ្វាយខេត្តតាកែវឲ្យអភិបាលរងខេត្តតាកែវឲ្យអភិបាលស្រុកឲ្យគេបានដឹងពួកយើងអាចធ្វើបានខ្ញុំក៏អាចស្ាយបានដែរដូចតែអ្នកប្រទីមានជ័យអញ្ចឹងខ្ញុំអាចស្ាយបានដូចអ្នកសៀមរៀមអញ្ចឹងពួកខ្ញុំនឹងជួយជ្រោមជ្រែងប៉ុន្តែអញ្ចេះត្រណមបើកាលណាបងមានសិលសមាធិបញ្ញាដែរទេណាប្រយ័ត្នយើងថាគេជេរយើងតែយើងជេរគេវិញសុំទោសណាទោះបីជាគេជេរយើងហើយបងមានផោះតាងថាគេជេរបងក៏ដោយចុះក៏ខ្ញុំមិនដឹងថាតើខ្ញុំជួយធ្វើអីកើតទេព្រោះយើងក៏អត់សិល5ដូចតែគ្នាប្រឹងទៅប្រឹងមកខាតតែពេលវេលាទេពេលព្រោះយើងជេរគេដែរយើងប្រមាថគេដែរដូច្នេះ1 2 3ខាងដើមបងរក្សាឲ្យបាននោះអា4និងអា5ខាងក្រោយនេះគឺយើងនឹងជួយគ្នាបានបងសន្សើមផ្កាព្រៃបងសន្សើមផ្កាព្រៃបងសន្សើមផ្កាព្រៃនេះគឺជាចម្លើយដើម្បីរាប់មិត្តជាមួយមន្ត្រីអាក្រក់ដើម្បីរាប់មិត្តជាមួយនឹងមន្ត្រីដែលជាមន្ត្រីរំលោភអំណាចគឺកុំប្រើហិង្សាបងណាពីព្រោះពួកគេជាជនកាចសាហាវជាជនពូកែជេរបងជេរមិនឆ្នះគេទេជាជនពូកែសម្លាប់បងមិនហ៊ានសម្លាប់មនុស្សទេសូម្បីតែសត្វបងមិនចង់សម្លាប់ផងគឺជាជនពូកែមើលងាយមើលថោកបងមិនមែនជាជនមើលងាយមើលថោកផងបងមានជំនាញមិនហ្មងមកមើលងាយគេខ្លាំងជាងពួកគេនោះអញ្ចឹងសូមស្លេះប្រពន្ធនេះសុភាសូមបន្តដំណើរទៅមុខទៀត